សួស្តីមិនអ្នកស្ដាប់ជាទីរាប់អាននៅក្នុងវីដេអូមួយឃ្លីបនេះខ្ញុំនឹងអាននំពីវិធីចងការប្រាក់ពីធនាគារក៏ដោយនិងពីអ្នកចងការប្រាក់ឯកជនការចងការប្រាក់នឹងជួយឲ្យអាជីវកម្មរបស់លោកអ្នកមានលទ្ធភាពក្នុងការធ្វើកិច្ចការដែលខ្លួនយើងមិនអាចធ្វើបាននោះគឺក្នុងចំនួនទឹកប្រាក់ដែលយើងមានយើងឧទាហរណ៍ដូចជាយើងទិញផ្ទះបង់រំលោះមួយដែលមានតម្លៃ 100,000 ដុល្លារមកនឹង 50%ហើយនៅសល់50%នោះគឺចំនួន 50,000 ដុល្លារដែលជាទឹកប្រាក់នៃបង់រំលោះដែលអាចជួយឲ្យយើងមានលទ្ធភាពសងលំមក្នុងការទិញផ្ទះមួយដែលមានតម្លៃ 100,000 ដុល្លារបានហើយប្រការណាគួរតែកត់សម្គាល់ក៏មិនមានអ្វីត្រូវលំបាកក្នុងការគិតច្រើនដែរគឺអត្រាទឹកលុយដែលអ្នកចងការធៀបទៅនឹងអត្រាដើមទុននោះហើយដែលជាការសងព្រេងរបស់ពួកយើង អត្រានៃចំនួនចងការប្រាក់កាន់តែច្រើនអ្នកក៏កាន់តែមានការប្រថុយប្រថានខ្ពស់យ៉ាងនោះដែរពេលអ្នកដែលខ្ចីលុយអ្នកក៏ត្រូវមានបំណុលដែលត្រូវសងទៅវិញនៅពេលអនាគតម្ចាស់បំណុលមិនមែនត្រឹមតែត្រូវការកិច្ចសន្យាពីអ្នកប៉ុណ្ណោះទេតែពួកគេក៏ត្រូវការរបស់ធានានិងអ្នកធានាពីអ្នកផងដែរយើងទាំងអស់គ្នាចូលសហគមន៍មើលថាតើតើនឹងមានអ្វីកើតឡើងប្រសិនបើយើងចងការប្រាក់ យកមកទិញផ្ទះហើយយើងមិនបានអនុវត្តតាមកិច្ចសន្យាសងបំណុលនោះទេវាជាការពិតហើយដែលអ្នកត្រូវតែបាត់បង់ផ្ទះជាមួយនឹងលុយទឹកសុទ្ធតែអ្នកត្រូវបង់ 50%ដំបូងចំនួន 50,000 ដុល្លារហើយម្ចាស់បំណុលនឹងប្តឹងទាមទារសំណងការខូចខាតដើម្បីប៉ះប៉ូវនៅការខូចខាតរបស់ពួកគេផងដែរពេលអ្នកប្រើលុយរបស់អ្នកដទៃអ្នកនឹងមានការប្រថុយប្រថានតាមជាប់ខ្លួនមកជានិច្ច ក្នុងករណីខ្លះអ្នកដទៃក៏អាចនឹងចូលមករួមហ៊ុននៅក្នុងអាជីវកម្មរបស់អ្នកក៏បានដែរប៉ុន្តែបើអ្នកខ្ចីប្រាក់ពីអ្នកដទៃនៅពេលនោះអ្នកនឹងត្រូវប្រទូបន្ទុកទទួលខុសត្រូវក្នុងការសងបំណុលរួមជាមួយនឹងការប្រាក់ផងដែរហើយទំនាក់ទំនងរវាងអ្នកជាមួយនឹងអ្នកចងការគឺខុសគ្នាពីទំនាក់ទំនងរបស់អ្នកជាមួយអ្នករួមហ៊ុនដាច់ស្រឡះពីគ្នាប្រការដែលអ្នកគួរតែយកចិត្តទុកដាក់នោះគឺ ពេលដែលអ្នកត្រូវការប្រើប្រាស់លុយរបស់អ្នកដទៃសូមកុំឲ្យស្ថិតនៅក្នុងរូបភាពជាប្រាក់ពង្រីករឺប្រាក់បង្វិលជាជាងប្រាក់យកមកធ្វើជាដើមទុនទាំងស្រុងអ្នកត្រូវមានដើមទុនដ៏សមរម្យនៅក្នុងការទុកចរិញ្ញាជីវកម្មឲ្យបានរឹងមាំបានហើយគឺប្រាក់ទាំងនោះហើយដែលធ្វើឲ្យអ្នកសម្រាប់ប្រើប្រាស់នៅពេលចាប់ដើមប្រកបអាជីវកម្មរួមទាំងការទិញទំនិញយកមកស្តុកទុកនៅក្នុងឃ្លាំងផងដែរ ហើយនិយាយឲ្យខ្លីប្រាក់ទាំងនោះគឺជាប្រាក់បង្វិលនៅក្នុងអាជីវកម្មទីឯងអាជីវកម្មដែលកំពុងតែរីកចម្រើនអាជីវកម្មដែលកំពុងតែរីកចម្រើនអាចនឹងត្រូវការដើមទុនបន្ថែមដើម្បីឲ្យសះស្មទៅតាមទំហំរបស់អាជីវកម្មយើងសូមណែនាំពីគោលការណ៍នៅក្នុងការខ្ចីប្រាក់ដោយខាងក្រោមគោលការណ៍ទី1សូមកុំទៅចងការប្រាក់ពីគេ លុះត្រាតែអ្នកមានហេតុផលជាក់លាក់សូមកុំចងការប្រាក់ពីអ្នកដទៃលើកលែងតែផលប្រយោជន៍ដែលទទួលបានមើលឃើញយ៉ាងច្បាស់និងមានតម្លៃស័ក្តិសមទៅនឹងការប្រថុយនោះការទិញគ្រឿងយន្តដែលមានតម្លៃ 5,000 ដុល្លារដែលអាចធ្វើការស្មើនឹងគ្រឿងយន្តដែលមានតម្លៃ 2,000 ដុល្លារគឺវាពិតជារឿងដែលមិនសមស្របពេលដែលចាប់ផ្ដើមប្រកបអាជីវកម្មផ្ទាល់ខ្លួនអ្នកគួរតែកំណត់អត្រាប្រាក់បំណុលឲ្យទាបបំផុតទៅតាមដែលអាចធ្វើទៅរួចដោយមិនគួរខ្ជិលខ្ជី គូពីការចំណាយចាំបាច់ឡើយសិល្បៈនៃការខ្ចីលុយចងការគឺជាអ្វីដែលម្យ៉ាងដែលយកឈ្នះទៅលើជំនឿបុរាណដែលពោលថាអ្នកនឹងត្រូវបានគេឲ្យខ្ចីលុយនៅពេលដែលអ្នកមិនត្រូវការវាតែប៉ុណ្ណោះដែលតាមការពិតអ្នកនឹងមានមធ្យោបាយក្នុងការចងការប្រាក់បានគ្រប់ពេលវេលាដែលអ្នកត្រូវការសមត្ថភាពខ្ចីប្រាក់ចងការរបស់បុគ្គលម្នាក់ៗគឺបានចង្អុលបង្ហាញថាតើគេជាអ្នកឈ្នះឬក៏ជាអ្នកចាញ់ពូនគឺអ្នកឈ្នះ តែងតែមានវិធីរកផលប្រយោជន៍អំពីប្រាក់ខ្ចីហើយបានបង្កើតផលកម្រៃឲ្យបានកើនទ្វេដងបានទំនំគ្នានឹងអ្នកចាញ់ដែលពុំមានសមត្ថភាពក្នុងការបង្កើនផលកម្រៃពីប្រាក់កម្ចីហើយមិនតែប៉ុណ្ណោះថែមទាំងធ្វើឲ្យរលាយបាត់បង់ទាំងប្រាក់កម្ចីនោះទៀតផងអ្នកឈ្នះស្ថិតនៅក្នុងក្រុមមួយរីឯអ្នកចាញ់ក៏ស្ថិតនៅក្នុងក្រុមមួយដែរផ្ទុយពីនោះចំណែកឯអ្នកស្ថិតនៅកណ្ដាលគឺជាអ្នកដែលមិនព្រមខ្ចីប្រាក់
Krom khang krom ni mình mến chi nẹ chân nè. Phụ kì mình chè pra o ká dô pra nẹ đợt tây tự bằng kàn phol kâm rai. Hồi tâm tâm khí nè đi đài. Phụ kì bông mến chi nẹ chanh. Phụ kì mình bàn xây pra nẹ đợt tây mô pra thoi. Vẫn tài nô bê đài phụ kì nô chăm mạch trâu rô pra kâm cháy. Pì nô hồi đài chi bê đài phụ kì rung cao tự khang. Nà mùi bần đà loài phụ kì khai chi nẹ chanh. Rư con chi nẹ chân nè. Tự tam rương được tập. Thu nì kì kì chi pro phúc nè ca chong ca pra. ដ៏សំខាន់បំផុតសម្រាប់អ្នករស់ស៊ីធនាគារនឹងតម្រូវឲ្យអ្នកខ្ចីបើកបញ្ជីគណនីនៅក្នុងធនាគារនោះដើម្បីដកយកប្រាក់ដែលត្រូវបង់រំលោះព្រមទាំងតាមដានមើលចរន្តប្រាក់បង្វិលរបស់អ្នកចងការនោះអ្នកខ្ចីត្រូវតែធ្វើចរាចរជាមួយធនាគាររដ្ឋដែលជាអ្នកមានសិទ្ធិក្នុងការអនុម័តទៅលើចំនួនទឹកប្រាក់កម្ចីដែលអ្នកត្រូវការគោលការណ៍ទី 2 ត្រូវបង្ហាញអំពីចំណុចលេចធ្លោនៃអាជីវកម្មឲ្យធនាគារឃើញឧទាហរណ៍ដូចជាអ្នកបើកអាហារដ្ឋានរបស់អ្នកមានភ្ញៀវច្រើននៅពេលព្រឹកនិងស្ងាត់ភ្ញៀវទៅវិញនៅម៉ោង 8:00 ឬស្រៀលដូច្នេះអ្នកគួរតែអញ្ជើញបុគ្គលិកធនាគារឲ្យមកបានឃើញហាងរបស់អ្នកនៅវេលាម៉ោង 8:00 ព្រឹកដែលកំពុងតែមានភ្ញៀវណែនហាងហើយក៏គួរតែអញ្ជើញឲ្យពួកគេភ្លក់អាហារពិសេសៗតែយ៉ាងហោចណាស់ក៏អាចនឹងជួយឲ្យក្រុមរំលឹកដល់
ban mà chụp nè nơi tì cần lại thưa ca đầm bầy ở nè ban chụp tòa mơ đáp nâng vì cái ca là bỏ nè xông công lịch thà ví dụ thì nì kia ta anh ta cho chất tranh màu chụp là tệ thị chuẩn rô tài ở vầy đại bộ kê thư vì nâng chùi bầm mặt nơi ca xong say rô bỏ bộ kê ban về nè nè trong ca prạ nè trâu tài lược xâm nà ở ban lơ vì chùm đôn đại nè trâu ca bắn tích bắn tuổi bộ kháng thư nì kia kê nâng thưa ca châm ranh nâng cắt bắn thòi chùm đôn tật prạ ở căn tà tạch hẹp nì nếu mình khu chạy tật prạ chùm đôn tạch chiêng tâm rau ca chăm bái giọt bỏ nẹ nụ tế mù là hẹp đầy mình mùi chùm đôn chong ca prạ nụ tông chùm đôn tạch chiêng ca chăm bái bố kê dô thà bởi chong ca căn tà tạch kê miên ọ ca chẳng đầm bầy ảo thu nê kê dô lòng vận tài bố kê plích kết thà ca chong ca prạ ảo chẳng lướt mân tạch cư đầm bầy bòm rong tục prà prà khănông kri a son đầy dương mân ai xmàn bàn bòm tiếng ảo kê miên ọ ca mong lòng lưu tư vinh bàn trâm trâu tam khu ca cầm nọt đầu nhí nhí phong bàn.